ចិត្តចាប់អាចិត្តអាឆ្ងាយចាប់អាឆ្ងាយបងប្អូនមើលតាមសញ្ញាព្រួយប្រាក់មកចូលផ្សំជាមួយក្លរੂយើងសរសេរបានប្រាក់ក្លរੂសរសេរបានប្រាក់ក្លរੂប្រាក់វឡងមួយក្លរូក៏ប្រឡងវាមួយដែរវឡងស្មើគ្នាសន្ទុះស្មើមួយណាបងប្អូនអរគ្នាកាល់ស្យូមចូលផ្សំជាមួយនីត្រាតបាទកាល់ស្យូមចូលផ្សំជាមួយនីត្រាតយើងបានកាល់ស្យូមនេះនីត្រាតណាយើងសរសេរបានកាល់ស្យូមនីត្រាតកាល់ស្យូមប្រឡងវា2ផ្ទេវឡងទៅឲ្យនីត្រាតបានសន្ទុះបានសន្ទុះ2នេះគេសរសេរអញ្ចឹងណាបងប្អូនអរគ្នាងាយងាយមែនទែនតែម្ដងបងប្អូនអរគ្នាងាយងាយមែនទែនតែម្ដងសម្រាប់បងប្អូនឆ្នាំឌីប្លូម2026កុំភ្លេចណាបងប្អូនណាកុំភ្លេចជួយចែករំលែកវីដេអូនេះឲ្យលោកគ្រូម្នាក់មួយផងយើងត្រូវការថ្លឹងបាទថ្លឹងងាយមែនទែនតែម្ដងបងប្អូនថ្លឹងងាយមែនទែនបាទខ្លោខាងនេះមាន2ចំណែកអង្គធិកកើតមានតែមួយទេបងគុណនឹង2មកនៅពេលដែលបងគុណនឹង2ប្រាក់ឡើង2ហ៎បងប្រាក់ឡើង2ហ៎ខាងអង្គធិប្រតិកគឺមានតែមួយទេបងគុណនឹង2ដែរមកគឺរួចជាការស្រេចតែម្ដងបងប្អូនគ្នាបងប្អូនចិត្តប្រឡងឌីប្លូមមែនបងប្អូនចង់បានឯកសារអត់បងប្អូនចង់បានឯកសារអត់នេះអានេះគឺជាឯកសារដែលជាស្នាដៃរបស់លោកគ្រូសុទ្ធសាធតែម្ដងបងប្អូនគ្នាសម្រាប់មុខវិជ្ជាគីមីវិទ្យានេះគឺមានតែវិការបង្កើតរូបមន្តគីមីហើយឈ្មោះសមាសធាតុសរសេរសម័យកាលថ្លឹងសម័យកាលក៏ដូចជាអនុវត្តលំហាត់គឺមានមកក៏ផ្លេហ្មងបងប្អូនគ្នានៅក្នុង3ក្បាលហ្នឹងចង់បានអត់បងប្អូនចង់បានអត់ឲ្យចង់បានណាអាចតំណែងតំណងមកកាន់លោកគ្រូផ្ទាល់បានបងប្អូនមកតាមដានជាមួយលោកគ្រូបន្តទៀតបងប្អូនណាអាចិត្តចាប់អាចិត្តអាឆ្ងាយចាប់អាឆ្ងាយទៀតមកបងប្អូនគ្នាបាទអាចិត្តចាប់អាចិត្តអាឆ្ងាយចាប់អាឆ្ងាយទៀតមកបារីយ៉ូមចូលផ្សំជាមួយរ៉ាឌីកាស៊ុលផាតយើងសរសេរបានបារីយ៉ូមស៊ុលផាតមកបារីយ៉ូមប្រឡងវា2ស៊ុលផាតក៏ប្រឡងវា2ដែរបងប្អូនប្រឡងស្មើគ្នាសន្ទុះស្មើមួយប្រឡងស្មើគ្នាសន្ទុះស្មើមួយយើងសរសេរបានបែបហ្នឹងយកតែម្ដងបងប្អូនសូយ៉ូមមកផ្សំជាមួយនឹងរ៉ាឌីកាក្លរូសូយ៉ូមចូលផ្សំជាមួយរ៉ាឌីកាក្លរូយើងសរសេរបានសូយ៉ូមក្លបាទសូយ៉ូមក្លរូបងប្អូនគ្នាបាទងាយងាយមែនទែនតែម្ដងបងប្អូនបាទងាយងាយមែនទែនតែម្ដងបន្តមកទៀតយើងថ្លឹងមកបាទថ្លឹងក្លខាងនេះមាន2បងប្អូនណាក្លខាងនេះមាន2អានេះមានតែមួយទេបាទយើងគុណនឹង2មកនេះយើងគុណនឹង2មកបងប្អូនគ្នានៅពេលដែលយើងគុណនឹង2សូយ៉ូមឡើង2អានេះក៏មាន2ដែរគឺស្មើចាស់តែម្ដងបងប្អូនណាបាទគឺស្មើចាស់តែម្ដងចំណែកអានេះក៏យកអាចិត្តចាប់អាចិត្តអាឆ្ងាយចាប់អាឆ្ងាយដូចគ្នាអញ្ចឹងបងប្អូនណាបាទអាឆ្ងាយដូចគ្នាអញ្ចឹងសូយ៉ូមនេះនេះនេះសូយ៉ូមមកផ្សំជាមួយរ៉ាឌីកាល់នីត្រាតយើងសរសេរបានសូយ៉ូមនេះនីត្រាតណាសូយ៉ូមនីត្រាតបងប្អូននេះសូយ៉ូមនីត្រាតចំណែកទុងដែងមកចាប់ជាមួយនឹងកាបូណាតយើងសរសេរបានទុងដែង2កាបូបាទ2កាបូណាតនេះបងប្អូនជាទូទៅទុងដែងនេះទុងដែងពេលហ្នឹងប្រើប្រឡង2ហ្នឹងបងប្អូនណាបាទទុងដែងនៅពេលហ្នឹងប្រើប្រឡង2ចូលផ្សំជាមួយកាបូណាតយើងសរសេរបានទុងដែង2កាបូណាតហើយថ្លឹងបងប្អូនបាទថ្លឹងយើងមើលតែសូយ៉ូមទៅនេះសូយ៉ូមមាន2អានេះមានតែមួយទេបងប្អូនគុណនឹង2មកគឺរួចជាការស្រេចតែម្ដងបងប្អូនអរគ្នាចំណែកចំណុចខនិងចំណុចងតើបងប្អូនសរសេរនឹងថ្លឹងសម័យកាលបានបែបណាដែរជួយ comment នៅពីខាងក្រោមមកលោកគ្រូបាននឹងផងហើយបើពេញចិត្តវីដេអូនេះកុំភ្លេចជួយចែករំលែកវីដេអូនេះឲ្យលោកគ្រូម្នាក់មួយផងអរគុណច្រើន។